យោងទៅតាមសារព័ត៌មាន Defense Index ប្រទេសថៃកំពុងតែពិចារណាធ្វើការកែលម្អកម្លាំងយោធារបស់ខ្លួនគ្រោងនឹងទិញប្រព័ន្ធអាវុធរ៉ុកែតទំនើបក្នុងថវិកាការពារជាតិឆ្នាំ2027បន្ទាប់ពីការព្រួយបារម្ភអំពីសមត្ថភាពវាយប្រហារពីភាគីជិតខាងជាពិសេសតាមព្រំដែនជាមួយនឹងកម្ពុជាប្រព័ន្ធដែលកំពុងតែទាក់ទាញចំណាប់អារម្មណ៍គឺជា M142 HIMARS ខ្លាចទៅជាអឺជម្រើសដ៏សំខាន់ដែលផលិតដោយសហរដ្ឋអាមេរិកអ្វីដែល HIMARS ខ្លាចទៅជាជម្រើសដ៏សំខាន់ហើយអ្វីទៅគឺជា HIMARS M142 HIMARS M142 គឺជាផលិតផលរបស់អាមេរិកគឺជារ៉ុកែតវៃឆ្លាតដែលអាចវាយបានរយៈចម្ងាយឆ្ងាយចាប់ពី70គីឡូទៅដល់300គីឡូហើយមានការវាយយ៉ាងសុក្រឹតក្នុងការវាយចំគោលដៅដែលផលិតដោយសហរដ្ឋអាមេរិកហើយអ្វីបានជាHIMARSខ្លាចទៅជាចំនួនដ៏សំខាន់វាយប្រហារបានចម្ងាយឆ្ងាយវាយប្រហារបានចម្ងាយឆ្ងាយនិងមានភាពត្រឹមត្រូវខ្ពស់អាចនឹងផ្លាស់ប្ដូរទីឬក៏លឿនគេអាចនឹងវាយតបបានមានន័យថាវាអាចនឹងផ្លាស់ប្ដូរទីតាំងលឿនដោយសារតែរ៉ុកែតហ្នឹងគឺវាបំពាក់ទៅលើឡានអញ្ចឹងឡានអាចផ្លាស់ប្ដូរទីតាំងបានយ៉ាងងាយបង្ហាញពីប្រសិទ្ធភាពនៅក្នុងសង្គ្រាមពិតបច្ចុប្បន្នកងទ័ពថៃកំពុងតែប្រៀបធៀបជាមួយនឹងប្រព័ន្ធ ASIA-5 ពីចិនប្រព័ន្ធនៅក្នុងស្រុក DT D11A ប៉ុន្តែសារព័ត៌មានថៃបានរាយការណ៍ថា HIMARS គឺមានឱកាសខ្ពស់ដែលបង្ហាញថាថៃអាចនឹងផ្លាស់ប្ដូរទីតាំងឬក៏ទិសដៅប្រព័ន្ធអាវុធបែបនេះទៅខាងលិចអ្វីដែលសំខាន់មិនមែនតែជាការទិញអាវុធទេប៉ុន្តែវាជាយុទ្ធសាស្ត្រការពារទប់ទល់នឹងហានិភ័យប៉ុន្តែការបង្ហាញពីការប្រែប្រួលនៃសន្តិសុខនៅក្នុងតំបន់អាស៊ីអាគ្នេយ៍សរុបឲ្យខ្លីមកថៃកំពុងតែពិចារណាទិញHIMARSដើម្បីបង្កើនកម្លាំងយោធាទប់ស្កាត់ហានិភ័យពីតំបន់ដែលអាចបង្កការប្រែប្រួលតុល្យភាពអំណាចនៅក្នុងតំបន់ចូលសៀមើលថ្ងៃហ្នឹងថ្ងៃទី29ខែ4ឆ្នាំ2026យើងនេះអាចរសៀមត្រូវបានចិនទះមកកំភ្លៀងចំកណ្ដាលមុខបន្ទាប់ពីរដ្ឋមន្ត្រីការបរទេសរបស់ចិនបានចាញ់ពីប្រទេសថៃទៅអញ្ចឹងអគ្គរដ្ឋទូតនៅប្រចាំប្រទេសថៃបានអំពាវនាវឲ្យប្រជាពលរដ្ឋចិនទាំងអស់មិនឲ្យមកលេងថៃទេគឺខ្លាចអីគេខ្លាចថៃវាចាប់យកទៅលក់ថៃលេងមកក្បាច់នេះចិនលេងមកក្បាច់នេះថៃដាច់ផ្ងាប៉ាត់សាហាវដែរមានថាម៉េចបើថៃឥឡូវវាចូលបងធំ scammer ហើយហ្នឹងអញ្ចឹងនៅតំបន់ព្រំដែនរវាងកម្ពុជាហើយនិងមីយ៉ាន់ម៉ាហ្នឹងកំពុងតែក្តៅថារដ្ឋអាមេរិកក៏កំពុងតែតាមចាប់មេខ្លោងដែលនៅក្នុងមជ្ឈមណ្ឌល scam នៅក្នុងប្រទេសភូមាជួបនឹងប្រទេសថៃដែរដែលអាចផ្ដល់ប្រាក់រង្វាន់ជាច្រើនសន្ធឹកសន្ធាប់អ្នកដែលបង្ហាញមុខបរិសុទ្ធដែលជាជនចិនបរិសុទ្ធដែលជាជនជាតិចិននៅមី scammer ឬថាមេ scammer នោះគាត់ចាញ់ចូលនៅក្នុងប្រទេសថៃជាញឹកញាប់ប្រទេសកម្ពុជាជាញឹកដែរអូខេយើងចាំមើលព័ត៌មានបន្តទៀត